ើអ្នកដឹងទេភ្នំដែលសង្កត់មហាទេពស្មៅមេឃស៊ុនអ៊ូខុងអស់រយៈពេល500ឆ្នាំមានពិតមែនដែរឬអត់នៅក្នុងប្រទេសចិនពួកយើងភាគច្រើនប្រហែលធ្លាប់ស្គាល់ក៏ដូចជាធ្លាប់ឮហើយនៅភាពយន្តភាគចិនរឿងខាងជើងទៅចំឡងធរនៅភាគខាងលិចដែលយោងទៅតាមរឿងព្រេងបុរាណចិនអ្នកដំណើរផ្សងព្រេងទៅចំឡងធរដែលខាងជើងមានកូនសិស្សចំនួន3នាក់រួមមានស្ដេចស្វាស៊ុនអ៊ូខុងជ្រូកប៉ាជេនិងអារ្យទឹកឬហៅថាសាជេមុនពេលស៊ុនអ៊ូខុងក្លាយជាសិស្សរបស់ខាងជើងស៊ុនអ៊ូខុងបានចំណាយពេល500ឆ្នាំជាប់នៅក្រោមភ្នំមួយដែលមានឈ្មោះថាភ្នំម្រាមដៃ5ឬភ្នំម្រាម5ដែលហៅជាភាសាបរទេសថា Wuzhi Mountain ឬ WuZhiShan បន្ទាប់ពីស្ដេចស្វាមួយនេះបានឡើងទៅអុកឡុកឋានព្រះឥន្ទដោយនៅពេលនោះស៊ុនអ៊ូខុងត្រូវបានព្រះយូឡាយបង្ក្រាបដោយប្រើបាតដៃសង្កត់ក៏បានប្រែក្លាយមកជាភ្នំម្រាម5នេះឯងភ្នំនេះជាភ្នំពិតប្រាកដមួយដែលមានឈ្មោះថា Wuzhi ដែលមានន័យថាម្រាមដៃ5វាស្ថិតនៅទីក្រុង WuZhiShan ភាគកណ្ដាលកោះហៃណានរបស់ចិនភ្នំម្រាម5មានកម្ពស់1867ម៉ែត្រគឺតាមពិតទៅវាខ្ពស់ជាងភ្នំថៃឬភ្នំថៃសានទៅទៀតដែលជាភ្នំដ៏ល្បីល្បាញបំផុតប្រចាំនៅប្រទេសចិនវាមានឈ្មោះថាម្រាម5បែបនេះគឺដោយសារទម្រង់រូបរាងរបស់ភ្នំនេះដែលបានមើលឲ្យចំពីជ្រុងមួយគឺស្រដៀងទៅនឹងម្រាមដៃមែនគួរជម្រាបថាក្នុងចំណោមម្រាមទាំង5របស់ភ្នំអ៊ូឈីម្រាមទី1មានកម្ពស់ជាង1300ម៉ែត្រខណៈម្រាមទី2គឺខ្ពស់ជាងគេបង្អស់ជាមួយកម្ពស់1876ម៉ែត្រភ្ញៀវទេសចរអាចឡើងទៅដល់លើកំពូលទាំងពីរបានខណៈកំពូលម្រាម3ទៀតត្រូវបានគេអះអាងថាវាពិបាកនៅក្នុងការធ្វើដំណើរឡើង។